កំណត់អាកំបាំងកំណត់អាកំបាំងនៅក្នុងខេត្តពោធិ៍សាត់នេះមានកិត្តិយសចូលមកជួបឯកឧត្តមហើយនៅក្នុងកម្មវិធីនេះដែរជាដំបូងដើម្បីកុំឲ្យខាតពេលខ្ញុំសូមអញ្ជើញលោកគុណចន្ទថាតំណាងក្រុមហ៊ុនមេតាលីសដើម្បីមានមតិដ៏ខ្លីបន្តមកយើងនឹងមានវត្តសម្ភារួមគ្នាជាមួយខាងស្រីយូខាងថ្មីថ្មីជាមួយឯកឧត្តមអភិបាលខេត្តដើម្បីកុំឲ្យកុំឲ្យខាតពេលសូមអញ្ជើញលោកគុណចន្ទថាបាទសូមអញ្ជើញជាបឋមខ្ញុំសូមគោរពជម្រាបសួរអាយដមថ្មីជំនិនអភិបាលខេត្តពោធិ៍សាត់គឺជាអាយដមលោកសេរីវិញ្ញាដែលជាសកលរីក៏ដូចជាមន្ត្រីនៅក្នុងខេត្តពោធិ៍សាត់ទាំងមូលសូមអធិស្ឋានផងដោយសារតែមានការជំរាបពួកយើងផងបើកមែនតើដោយសារតែមានដល់ផ្លូវការពលវិជ្ជាខ្លាំងអញ្ចឹងគោបំណងនៅថ្ងៃនេះដែលខាងមគ្គសិដេក៏ដូចជាសារព័ត៌មានថ្មីថ្មីហើយនៅ Fresh You ដែលមានការគាំទ្រយ៉ាងពេញទំហឹងពីខាងអាយដមរ៉ត្រីថោខុនរ៉ត្រីទៅក្នុងទេសចរហើយនឹងក៏ដូចជាផ្នែកពពាត់ទៀតមានការសប្បាយរីករាយទាក់ទងទៅនឹងការបង្កើតកម្មវិធីនេះឡើងដែលមានឈ្មោះថាអ្នកសិលេនិងកំណត់អាកុនបាំងកំណត់នេះយើងអត់សំដៅទៅលើអ្វីទេយើងគិតថាមានពេកកាយកងអីទេប៉ុន្តែវាលឹះពីអ្វីដែលជាអឺនៃពីកាយកងទៀតអញ្ចឹងមូលហេតុតែខាងអ្នកសិលេគឺជាស្ថាប័នព័ត៌មានពីភូមិភូមិប្រចាំនៅប្រទេសនិចកម្ពុជារបស់យើងសម្រាប់ថាយើងគួរតែបង្កើតកម្មវិធីនេះឡើងមែនទេតើដោយសារតែខាងខ្ញុំតែងតែសង្កេតឃើញថាខ្ញុំរកតាមនៅសង្គមច្រើនហើយពីច្រើនប្រជាជនគេគឺគេនិយមទស្សនាអ្វីដែលជាតំបន់ទេសចរក្នុងស្រុកអញ្ចឹងហើយបានជាតំបន់ទេសចររបស់គេមានការកើនឡើងតាមរយៈការប្រមូលបានថវិកាជាច្រើនជួយដល់តំបន់មួយមួយឲ្យមានការរីកចម្រើនខ្លាំងយើងនិយាយអំពីស្រុកយើងវិញនិយាយអំពីការទៅទស្សនាអីមួយគេតែងតែគិតថាគេគិតថាទៅខេត្តសៀមរាបឬក៏ទៅខេត្តព្រះសីហនុទៅលេងតំបន់ឆ្នេរខ្សាច់ឬក៏ទៅទស្សនាតំបន់ដូចជានៅកែបនៅកំពតឯជាដើមប៉ុន្តែបើមិនអញ្ចឹងទេគេគិតថាគួរតែគេនាំគ្នាទៅលេងនៅក្រៅស្រុកវិញដូចជានៅប្រទេសសហរដ្ឋអាមេរិកអូស្ត្រាលីអីឡើងឡើយអញ្ចឹងយើងគិតថាជៀសវាងនឹងការចំណាយថវិកាទៅបណ្ដាក្រៅប្រទេសផ្សេងផ្សេងក្នុងគណៈពេលយើងអាចស្វែងរកនិងគោះកកាយឡើងវិញទៅតាមតំបន់ទេសចរមួយចំនួននៅតាមបណ្ដាខេត្តមួយមួយដែលសុទ្ធតែជាខេត្តដែលមានសក្តានុពលហើយវិស័យទេសចរនេះគឺតេទីញទេសចរក៏ដូចជាអ្នកវិនិយោគមកធ្វើជំនួយនៅតំបន់ផ្ទាល់តែម្ដងអញ្ចឹងជាការចូលរួមចំណែកយើងគិតថាហេតុអ្វីយើងមិនគួរណាស់យើងមិនគួរយើងគួរតែងងគ្នាលើកស្ទួយនិងបង្កើតឲ្យមាននៅកម្មវិធីទេសចរនេះឡើងដើម្បីក្នុងគោលបំណងកណ្ដាលមានទេសចរស្មើនឹងមានការវិនិយោគការមានការវិនិយោគស្មើនឹងមានការអភិវឌ្ឍអញ្ចឹងវាដាក់តំបន់ទេសចរសក្តានុពលវាគឺជាកម្លាំងសេដ្ឋកិច្ចតូចទាំងតូចទាំងធំនៅក្នុងខេត្តឬក៏នៅក្នុងតំបន់តែម្ដងអញ្ចឹងគូដៅដែលខាងអំណាចសេដ្ឋកិច្ចគឺជាថ្មីថ្មីនៅសាព័ត៌មាន Fresh You ដែលយើងមានគំនិតតែមួយក្រុមការសហការរបស់ក្រសួងទេសចររួមជាមួយនឹងមិនអាចខ្វះបានទៅតាមបណ្ដាខេត្តមួយមួយជាពិសេសគឺឯកឧត្តមអភិបាលក៏ដូចជាឯកឧត្តមអភិបាលរងដែលមានទូនីតិជួយគ្រប់គ្រងយើងខ្ញុំអញ្ចឹងយើងមិនអាចបំភ្លេចទេចូលទឹកដីណាថែសូមជួបដើម្បីស្ដាប់នៅអនុសាសន៍ក៏ដូចជាថាតើអ្វីដែលជាសក្តានុពលនៅក្នុងខេត្តនេះហើយយើងខ្ញុំទាំងអស់គ្នានឹងពំនាំនៅអ្វីដែលជាអនុសាសន៍របស់ឯកឧត្តម
ក៏ដូចជាអនុស្រីនីកញ្ញាក៏ឡោទៅវិញចែកជូនដល់អ្នកដែលពាក់ព័ន្ធជាពិសេសគឺស្រួងទេសចរធូរយ៉ាងណាគាត់ជំរុញនិងលើកកម្ពស់បន្ថែមទៀតនៅតំបន់ទេសចរនៅក្នុងខេត្តអពូសាត់នេះតែមួយហើយក្រុមការងារទាំងអស់បានត្រៀមរួចរាល់ហើយថាតែយើងត្រូវចូលទៅទស្សនាទៅតាមតំបន់មួយចំនួនដោយតែខាងសារព័ត៌មានថ្មីថ្មីដែលមានលោកអគ្គនាយកគីសុខលីនដែលលោកបានជួបជាមួយនឹងអាដាមហើយអញ្ចឹងជាបន្តទៀតនេះគាត់ថានេះជាអ្វីដែលជាចំណាប់អារម្មណ៍ខាងខ្ញុំធ្វើឡើងគឺលើកកម្ពស់វិស័យទេសចរនៅក្នុងតំបន់និងស្វែងរកអ្វីដែលជាអត្តសញ្ញាណនៅប្រចាំខេត្តចែកជូនដល់ប្រជាជននៅក្នុងស្រុករបស់យើងឲ្យគាត់បានជ្រាបបានដឹងធ្វើយ៉ាងណារួមគ្នាពង្រឹងវិស័យទេសចរនេះឲ្យមានការអភិវឌ្ឍដើម្បីឲ្យជីវភាពប្រជាជននៅក្នុងខេត្តមានការអភិវឌ្ឍបាទខ្ញុំសូមមានមតិប៉ុណ្្នេះហើយប្រសិនបើអាចអមមានយោបល់មានអនុសាសន៍ពង្រឹងតើតើនឹងសក្តានុពលសូមតាមតាជឿនសម្រាប់អរគុណណាស់ចំពោះបញ្ហាការងារថ្ងៃនេះដែលក្រុមហ៊ុនស្ដេចបានឆ្លងកាត់នៅភូមិសាស្ត្រកតីនិងការគូសាស្ត្រហើយលោកបានមកធ្វើការសម្ដែងសំណាងសាក់សួរជួយមានបញ្ហាសក្តានុពលនៅក្នុងខែរបស់យើងនេះនៅក្នុងខែរបស់យើងនេះបងខែយើងខ្ញុំនេះនៅខែគូសាស្ត្ររបស់យើងនេះខ្ញុំសូមបដោពិសេសបាទដែលវិស័យម្ដងបាទដែលអាចលើកសម្ពស់ជីវភាពប្រជាពលរដ្ឋនៅក្នុងខែបានល្អប្រសើរទិសដៅទៅមុខក៏ដូចជាកន្លងមកនេះគឺផ្អែកទៅលើវិស័យ2បាទគឺវិស័យកសិកម្មនិងវិស័យទេសចរបាទអញ្ចឹងជាដំបូងនេះក៏ខ្ញុំត្រូវជម្រាបជូនពីស្ថានភាពរួមបាទដែលពាក់ព័ន្ធជាមួយនឹងគុណសាសនៅក្នុងខែជាចម្បងដើម្បីឲ្យអស់លោកមានការស្វែងយល់ជាបឋមសិនបាទខែទស្សនៈរបស់យើងនេះគឺយើងមានគុណសាសផ្នែកពីយកនៅប្រទេសដែលមានចម្ងាយ186គីឡូម៉ែត្រពីរាជធានីភ្នំពេញយើងកែកចេញជាតំបន់រដ្ឋបាល5ស្រុកក្រុង1និងមាន42ឃុំ7សង្កាត់និង512ឃុំនេះគឺខ្ញុំសូមសង្ខេបផ្ទៃបាទបើយើងបដោតទៅលើផ្ទៃនៃកសិកម្មបច្ចុប្បន្ននេះនៅក្នុងខេត្តរបស់យើងគឺយើងមានផ្ទៃដីប្រមាណជា 126,000 ហិកតា 126,000 ហិកតានៅក្នុងនោះវិជាកសិកររបស់យើង 85%បាទគឺប្រកបរបរកសិកម្មនៅក្នុងចំណោមប្រជាពលរដ្ឋទាំង486,000នាក់ស្មើនឹង108,000គ្រួសារបាទចំពោះវិស័យកសិកម្មបាទនៅក្នុងទឹកដីខេត្តពោធិ៍សាត់គឺមានសក្តានុពលល្អណាស់បាទហើយកន្លងមកនេះទិន្នផលដែលយើងទទួលបានក៏មានលក្ខណៈល្អផ្សារដែរបាទគឺដោយសារតែយើងមានប្រភពទឹកបាទពីរធំធំនៅខាងលើនៃស្រុកភ្នំប្រវ៉ាញ់គឺទំនប់ទី3ទំនប់ទី5នៅទីនេះយើងអាចត្រួតត្រងនឹងការផ្គត់ផ្គង់ទៅលើវិស័យកសិកម្មទៅលើស្រុក3នៅក្នុង1គឺមានស្រុកភ្នំកវាញស្រុកបកានស្រុកកណ្ដៀងហើយនិងក្រុងពោធិ៍សាត់បាទទំនប់ទាំង3ទំនប់ខាងលើទាំងពីរនេះហូរធ្លាក់តាមស្ទឹងពោធិ៍សាត់បាទហូរធ្លាក់តាមប្រវត្តិបាទដោយយើងមានទ្វារទឹក2ជាសម្រាប់ស្ទាក់ទឹកសម្រាប់បម្រើឲ្យជាប្រភពទៅលើវិស័យកសិកម្មបាទនៅក្នុងនោះទំនប់ទី1គឺទំនប់ត្បាក់7គឺយើងស្ទាក់ទឹកសម្រាប់ស្រោចស្រពបានលើផ្ទៃដី 27,000 ហិកតាក្នុង 27,000 ហិកតានេះបាទផ្ទៃដីដែលជាប់ជាមួយនឹងបលាយមេគឺយើងអាចធ្វើបាន2ដងឬក៏3ដងក្នុងមួយឆ្នាំបាទបន្ទាប់មកទៀតហូរធ្លាក់ទៅបែកខាងក្រោមមុននឹងហូរធ្លាក់ទៅលើផ្ទៃបឹងទន្លេសាបគឺយើងមានទំនប់មួយទៀតគឺទំនប់ចរ៉ាក់ស្ថិតនៅក្នុងស្រុកកណ្ដៀងបាទ
គឺយើងឲ្យស្រោចស្រពបានរហូតដល់11,000ហិកតាហើយមានលក្ខណៈបាទដូចនឹងទំនប់ទំនប់7ដែរបាទទីតាំងដែលជាប់ជាមួយនឹងប្រភពទឹកយើងអាចធ្វើបាន2ដងឬក៏3ដងក្នុងមួយរដូវចំណុចនេះខ្ញុំសូមជម្រាបជូនថាដោយសង្ខេបទិន្នផលដែលយើងទទួលបានផែនការដែលប្រមូលផលនៅក្នុងឆ្នាំបាទទាំងស្រូវប្រាំងនិងស្រូវវស្សាយើងបានចន្លោះពី380,000តោនទៅ420,000តោនបាទនៅក្នុងនោះយើងអាចប្រើប្រាស់បាទនៅក្នុងខេត្តទុកជាពូជនឹងការហូបចុកផ្សេងផ្សេងរបស់បងប្អូនយើងទូទាំងខេត្តស្មើនឹង160,000តោនបាទក្រៅពីនឹងគឺយើងធ្វើការនាំចេញបាទនេះខ្ញុំផ្ដោតទៅលើផ្នែកខាងស្រូវហើយបងក្រៅពីស្រូវមានផលិតផលកសិកម្មអ្វីផ្សេងទៀតមានដូចជាម្រេចអាចមានប្រមាណតោនឬមួយក៏ពូជសណ្ដែកដំឡូងឯដល់បាទនៅក្នុងនេះគឺពាក់ព័ន្ធជាមួយនឹងហៅថាតំណាំរួមសំប្រចាំរដូវគឺយើងមានបាទហើយនឹងតំណាំឧស្សាហកម្មបាទនៅប៉ែកខាងលើនេះស្រុកវិលវែងបាទគឺយើងមានផ្ទៃដីមួយចំនួនបាទដូចជានៅក្នុងក្រុមហ៊ុន MDS លោកបានដាំកស៊ូនិងម្រេចហើយនឹងមានលក្ខណៈដាំជាលក្ខណៈគ្រួសារមួយចំនួនទៀតបើទិន្នផលដែលយើងទទួលបានផ្នែកទៅលើម្រេចនៅក្នុងផែនការឆ្នាំនេះយើងទទួលបានដូចជាបានប្រហែលជាជិត1000តោនបាទប្រហែលជា1300តោនបាទនឹងផ្នែកទៅលើម្រេចបាទហើយក្រៅពីនោះទៅទៀតគឺកស៊ូក៏ប៉ុន្តែមានការប្រមូលផលដែរបាទនៅលើផ្ទៃដីប៉ុន្តែមិនទាន់មានលក្ខណៈបានផលនឹងទលំទលីប្រមាណទេបាទពីព្រោះការដាំកស៊ូគឺរយៈពេល5ឆ្នាំឬក៏5ឆ្នាំកន្លះទើបយើងប្រមូលផលបានក្រូចយ៉ាងម៉េចដែរឯណោះបាទបញ្ហានេះបើនៅផ្ទៃដីក្រូចផ្ទៃដីក្រូចនេះខ្ញុំសូមជម្រាបជូនថាក្រោយពីគោលនយោបាយចាស់សកម្មភាពថ្មីលើវិស័យដីធ្លីក្រោមការគិតគូរនិងការយកចិត្តទុកដាក់ខ្ពស់ពីរដ្ឋាភិបាលគឺសម្ដេចអគ្គមហាសេនាបតីជួនហ៊ុនសែនប្រជាពលរដ្ឋទាំងអស់លោកមានបាទមានសិទ្ធិកាន់កាប់ដីស្របច្បាប់ទាំងអស់បាទក្រោមបទវិជាសន្មួយនោះឃើញថាបងប្អូនយើងមានការយកចិត្តទុកដាក់ខ្ពស់ហើយបានក្រេបជញ្ជក់យកភាពផលពីលើដីនេះសម្បានណាស់ជាពិសេសគឺខ្ញុំផ្ដោតទៅលើតំណាំក្រូចដែលលោកបានសួរមិញនេះបាទបច្ចុប្បន្ននេះក្រូចនៅក្នុងខេត្តពោធិ៍សាត់ជាពិសេសគឺនៅក្នុងស្រុកភ្នំកបាញ់បាទបច្ចុប្បន្ននេះលើផ្ទៃដីប្រមាណជា3500ហិកតាប៉ុន្តែដែលយើងកំពុងតែប្រមូលផលនេះគឺបាន1700ហិកតាហើយបាទយើងមានរោងចក្រមួយកសិកម្មដើម្បីអាចកែច្នៃក្រូចដែលយើងហូបធម្មតាទៅជាក្រូចកំប៉ុងឬមួយក្រូចកញ្ចប់អីបានទេអាចដល់បានពាក់ព័ន្ធជាមួយនឹងផ្ទៃដីទាំងអស់នេះហើយនឹងផ្ទៃដីដែលយើងប្រមូលផលនេះតម្រូវការទៅលើការហូបចុកនឹងសម្រាប់គ្រប់គងទៅលើទីផ្សារដោយមិនតាន់គ្រប់ផងបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការសាងសង់រោងចក្រឬក៏ផលិតជាទឹកក្រូចជាទឹកអីនេះយើងអត់ទាន់មានទេបាទប៉ុន្តែខ្ញុំគិតថាទឹកដៅទៅមុខប្រហែលជានឹងអាចមាននៅពេលដែលបងប្អូនយើងលោកបានដាំដុះហើយផលនេះកាន់តែកើនឡើងបាទលឺថានៅក្នុងខេត្តពោធិ៍សាត់របស់ឯតំឮថាមានគេដាំស្ទ្រូប៊េរីបាទមានអញ្ចឹងមែនអត់ទេឯតំបាទពិតជាមានមែនស្ទ្រូប៊េរីនេះគឺយើងបានដាំនៅប៉ែកខាងលើនៃខេត្តគឺស្ថិតនៅក្នុងស្រុកភ្នំកបាញគឺស្ថិតនៅក្នុងឃុំអូសោមបាទចំណុចនេះខ្ញុំសូមបញ្ជាក់ជូនដែរថានៅក្នុងឃុំអូសោមរបស់យើងគឺអាកាសធាតុមានលក្ខណៈល្អប្រសើរណាស់បាទមិនចាញ់អាកាសធាតុនៅខេត្តមណ្ឌលគិរីទេបាទហើយចំពោះចំការស្ទ្រូប៊េរីនេះគឺយើងបានលក់នៅទីផ្សាររួចហើយដែលបងប្អូនយើងបានដាំនៅទីនោះបាទអាយដំមានប្រសាសន៍មើលទៅដូចវិសាលភាពទិន្នផលរបស់កសិផលកសិកម្មយើងនឹងច្រើនមែនទែនមានបញ្ហារឿងតម្លៃដែរអត់ទេអាយដំបាទដូចយើងផលិតស្ទ្រូប៊េរីបានតែយើងអាចលក់បានស្រួលអត់ទេក្រូចយើងផលិតបានយើងអាចលក់ស្រួលបានអត់ទេឬមួយក៏មានបញ្ហាទីផ្សារដែរអាយដំបាទ
ចំពោះបញ្ហាកសិផលទៅលើបញ្ហាផ្លែផ្លែឈើហូបផ្លែនេះនៅក្នុងខេត្តរបស់យើងខ្ញុំដូចជាមិនទាន់មានបញ្ហាប្រឈមទេបាទពីព្រោះថាផ្គត់ផ្គង់នៅលើទីផ្សារនេះមិនទាន់ទៅគ្រប់ផងបាទដូចជាលក្ខណៈស្ទុបរីនេះបងប្អូននៅក្នុងខេត្តកំងទិញក៏ពេលខ្លះក៏ទិញបានពេលខ្លះក៏ទិញមិនទាន់បានបាទដោយសារមូលហេតុអីផ្លែស្ទុបរីនេះខ្ញុំបានទៅដល់ចម្ការហើយក៏បានសាកសួរជាមួយនឹងម្ចាស់ចម្ការបាទដែលលោកដាំផ្ទាល់ហើយក៏ខ្ញុំបានទទួលនៅការហូបបាទទទួលបាននៅរសជាតិស្ទុបរីនេះល្អបាទដោយសារមូលហេតុអីមានជាតិផ្អែមហើយមានជាតិជូរបន្តិចនៅចុងដងបាទអានេះខ្ញុំសូមជម្រាបជូនពីរសជាតិហ្នឹងណាព្រោះខ្ញុំក៏ធ្លាប់ទទួលទានស្ទុបរីមកពីបរទេសដែរប៉ុន្តែរសជាតិមិនដូចជាមិនល្អជាងបាទរសជាតិដែលយើងដាំនៅទីនេះដោយសារមូលហេតុនៅទីនេះបាទការដាំដុះរបស់យើងគឺយើងប្រើប្រាស់ជីធម្មជាតិទាំងអស់បាទជីធម្មជាតិបាទអាយតំក្រៅពីវិស័យកសិកម្មដែលមានសក្តានុពលធំមែនទែននៅក្នុងខេត្តពោធិ៍សាត់ខ្ញុំចង់ជម្រាបអាយតំខ្ញុំចង់ជម្រាបសួរអាយតំឲ្យអាយតំរំលឹកបន្តិចទាក់ទងទៅនឹងវិស័យទេសចរវិញតំបន់ទេសចរណាខ្លះដែលអាយតំគិតថាអស្ចារ្យជួរភ្នំកវ៉ាញតំបន់អូសោមឬមួយក៏តំបន់ណាដែលអស្ចារ្យមានន័យថាអាកំបាំងនៅឡើយហើយដែលប្រជាពលរដ្ឋខ្មែរនឹងបរទេសមិនទាន់ស្គាល់អាយតំបានខ្ញុំគិតថាបញ្ហានេះអរគុណណាស់ដែលបានផ្ដល់នៅសំណួរនេះសម្រាប់ខ្ញុំតំបន់ទេសចរនៅក្នុងខេត្តរបស់យើងនេះខ្ញុំគិតទៅមាន14កន្លែងបាទហើយទាំង14កន្លែងនេះខ្ញុំគិតថាសិតតែជាតំបន់ទេសចរសំខាន់សំខាន់ទាំងអស់បាទប៉ុន្តែឥឡូវនេះបាទដោយពាក់ព័ន្ធជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនដែលយើងមិនទាន់បានជួសជុលហើយនឹងយើងកំពុងតែបន្តធ្វើដើម្បីធ្វើយ៉ាងណាស្រមូលទៅលើបាទការធ្វើដំណើររបស់ទេសចរបាទប៉ុន្តែនៅក្នុងឱកាសនេះខ្ញុំគ្រាន់តែរំលឹកបន្តិចបាទដែលពាក់ព័ន្ធជាមួយនឹងសំណួរនៅក្នុងភូមិសាស្ត្រនៃខេត្តរបស់ខ្ញុំនេះខ្ញុំបានបែងចែកតំបន់ទេសចរនេះជា3កន្លែងជា3ទីតាំងមួយគឺទេសចរនៅលើផ្ទៃទឹកបឹងទន្លេសាប2គឺទេសចរនៅក្នុងជុំវិញទីប្រជុំជនស្រុកនំក្រុងទី3គឺទេសចរស្ថិតនៅក្នុងប៉ែកខាងលើរបស់ខេត្តពោធិ៍សាត់របស់យើងខ្ញុំគឺស្ថិតនៅក្នុងស្រុកភ្នំកវ៉ាញហើយនិងស្រុកវិវែងបាទអញ្ចឹងជាបឋមនេះខ្ញុំនឹងជម្រាបជូនលម្អិតបាទដោយត្រុសនៅក្នុងករណីតំបន់ទេសចរមួយមួយបាទខ្ញុំផ្ដោតទៅលើតំបន់ទេសចរនៅលើផ្ទៃទឹកនៅលើផ្ទៃទឹកបឹងទន្លេសាបរបស់យើងនេះបាទទំភូមិបាទផ្ទៃទឹកបឹងនៅក្នុងខេត្តពោធិ៍សាត់របស់យើងបើយើងប្រៀបបើយើងគិតពីព្រំប្រទល់ពីឆ្នុកទ្រូរហូតទៅដល់ព្រែកតាល់ព្រំប្រទល់កំពង់ឆ្នាំងនិងព្រំប្រទល់មកដល់ខេត្តបាត់ដំបងនេះគឺយើងមានរហូតទៅដល់ប្រឡោះពី81ទៅ86គីឡូម៉ែត្របាទអញ្ចឹងនៅលើផ្ទៃទឹកបឹងទន្លេសាបយើងមានសក្តានុពលល្អបើគិតនៅក្នុងខែរដូវទឹកតម្លើងទេសភាពមួយបាទល្អប្រណិតម្យ៉ាងទៅនៅពេលដែលរដូវទឹកសម្រក់មានអំណោយផលទៅលើបាទពាក់ព័ន្ធជាមួយនឹងទេសចរម្យ៉ាងទៅបាទអញ្ចឹងបើពាក់ព័ន្ធទេសចរគាត់ទៅមើលអ្វីទេអាយតំបាត់គាត់ទៅមើលទេសភាពឬមួយគាត់ទៅមើលជីវិតរបស់ប្រជាពលរដ្ឋដែលរស់នៅលើបឹងទន្លេសាបបើសិនជាពាក់ព័ន្ធជាមួយនឹងទេសចរកន្លងមកនេះមាននៅទេសចរក្នុងប្រទេសនិងទេសចរក្រៅប្រទេសដែលលោកមកបាទគឺមានគ្រប់ទាំងអស់គឺភាគច្រើនគឺគាត់ទៅស្វែងយល់ពីជីវភាពរស់នៅរបស់ប្រជានេសាទរបស់យើងទី2គឺគាត់ទៅស្វែងយល់ពាក់ព័ន្ធជាមួយនឹងការពិនិត្យហើយនឹងការស្រូបយកនៅអាកាសធាតុក៏ដូចជាបរិស្ថានជុំវិញនៅលើផ្ទៃបឹងទឹកទន្លេសាបរបស់យើងនេះខ្ញុំសូមជម្រាបជូនថានៅក្នុងរដូវនេះរដូវទឹកកម្លាំងនេះសក្តានុពលទៅលើព្រៃលិចទឹកនៅក្នុងទំនាបបឹងទន្លេសាបខ្ញុំគិតថាមិនមានទីណាមានទេគឺប្រណិតណាស់បាទដែលពាក់ព័ន្ធជាមួយនឹងព្រៃបាទលិចទឹកទាំងអស់នោះដែលបានដុះរាប់រយឆ្នាំកន្លងមកហើយហើយបច្ចុប្បន្ននេះត្រូវបានការពារបាទ
ខ្ញុំផ្ដោតទៅលើតែចំណាយគត់ទៅលើប្រភេទឈើដើមរាំងបាទដើមរាំងនេះរាំងភ្នំវាផ្សេងប៉ុន្តែដល់ពេលរាំងនៅក្នុងទឹកនេះបាទវាមានសុខភាពល្អណាស់ដោយតែចង្កោមផ្ការបស់វានោះគឺជាជួជាខ្សែទាំងឡាយបាទហើយពាក់ព័ន្ធជាមួយនឹងអាកាសធាតុពាក់ព័ន្ធជាមួយនឹងទិដ្ឋភាពធម្មជាតិនៅទីនោះបាទគឺយើងមិនអាចរៀបរាប់អស់បាទវាសំខាន់បំផុតគឺទេសចរដែលលោកចង់ឃើញពីទិដ្ឋភាពជាក់ស្ដែងនៅលក្ខណៈធម្មជាតិលើផ្ទៃបឹងទន្លេសាបតទៅលោកអញ្ជើញមកមើលផ្ទាល់បានលោកដឹងថាវាយតម្លៃថានៅក្នុងកម្រិតណាញឹកទេចរបរទេសក៏អញ្ជើញមកច្រើនណាស់ទេនៅលើបឹងទន្លេសាបឯណោះបាទបាទកន្លងមកនេះគឺទាំងប្រាំងទាំងភាសាជាពិសេសគឺរដូវភាសាបាទគឺលោកតែងតែមានការមកទស្សនៈបាទមកមានការស្វែងយល់បាទឲ្យលោកមកកំសាន្តនៅលើផ្ទៃទឹកនេះច្រើនហើយជាពិសេសទៅទៀតនៅលើផ្ទៃទឹករបស់យើងនេះយើងមានសមាគមបាទសមាគមទេសចរមកគុំទេសចរក្នុងលក្ខណៈជាភូមិបណ្ដែតទឹករបស់វិជានេសាទរបស់យើងដែលស្ថិតនៅក្នុងឃុំកំពង់លួងឬក៏នៅក្នុងឃុំរាំងតិលបាទហើយនៅឃុំមួយចំនួនទៀតដែលបច្ចុប្បន្ននេះយើងបានរៀបចំជាលើលើហើយសហគមន៍ទេសចរបាទជាពិសេសគឺភូមិបណ្ដែតទឹកនេះតែម្ដងបាទអាយដាមខ្ញុំចង់ជាញអារម្មណ៍អាយដាមអញ្ជើញមានប្រសាសន៍អំពីតំបន់ជួរភ្នំកង្វាញហើយជាពិសេសតំបន់អូសោមដែលក្រុមការងារយើងខ្ញុំនឹងទៅយប់នេះតែម្ដងដើម្បីពួកនាំនៅអ្វីដែលថាអាកំបាំងនៅទីនោះប៉ុន្តែពួកខ្ញុំមិនទាន់ទៅដល់ទេហើយខ្ញុំក៏មិនទាន់ស្គាល់ទេដូចថាទីនោះមានកពើភ្នំមានដំរីមានអ្វីអ្វីច្រើនមែនទេអាយដាមអាចជួយជំរាបប្រាប់បានទេថាតើនៅទីនោះវានៅអ្វីខ្លះដែលជាអាកំបាំងខ្ញុំសូមជំរាបជូនដែរថារឿងនេះបើសិនជាខ្ញុំរៀបរាប់ហើយមួយថ្ងៃមិនអស់ទេប៉ុន្តែពីបញ្ហាទេសភាពនិងសក្តានុពលទេសចរនៅក្នុងខេត្តនេះខេត្តរបស់យើងនេះប៉ុន្តែខ្ញុំក៏ជំរាបជូនដល់ទ្រុសទ្រុសចោះបាទចំណុចនេះខ្ញុំសូមជំរាបជូនថាប៉ែកខាងលើនៃស្រុកភ្នំកង្វាញនិងប៉ែកខាងលើនៃស្រុកវាវែងបាទប៉ែកខាងលើនៃស្រុកភ្នំកង្វាញនេះគឺស្ថិតនៅក្នុងតំបន់មួយគេហៅថាតំបន់រាំងខ្វាងចំណុចនេះខ្ញុំសូមបើកមុខកញ្ចក់បន្តិចចោះនៅក្នុងតំបន់រាំងខ្វាងនេះបើយើងក្រឡេកទៅអតីតកាលកាលពីបារាំងវាដាក់អាណានិគមលើយើងណាដាក់អាណាព្យាបាលគឺបារាំងមិនដែលទៅវិស្មកាលនៅសមុទ្រទេបាទគឺភាគច្រើនគឺគាត់មកវិស្មកាលមកបាទលំហែគឺនៅប៉ែកខាងជួរភ្នំកង្វាញរបស់យើងគឺស្ថិតនៅក្នុងតំបន់រាំងខ្វាងនេះតែម្ដងតំបន់នេះបើយើងឡើងទៅដល់ចំណុចនោះហើយយើងក្រឡេកមកឃើញមកក្រោមវិញណាយើងគិតថាទេសភាពទាំងអស់នេះគឺមិនដែលមានកន្លែងណាមានទេបាទគឺមិនដែលមានតែម្ដងគឺវាប៉និតណាស់នៅទីនោះប៉និតយ៉ាងម៉េចទៅឯងដល់បាទប៉និតទាំងអស់នេះខ្ញុំគិតថាវាពាក់ព័ន្ធជាមួយនឹងសុភ័ណភាពនៃធម្មជាតិបាទដែលរំលេចចេញដោយសារតែធម្មជាតិបាទរំលេចចេញដោយព្រៃព្រឹកបាទព្រៃព្រឹក្សារបស់យើងទាំងអស់ដូចជាសមុទ្រព្រៃបាទជាដើមនៅទីនោះហើយជាពិសេសទៅផ្អែកទៅលើកលក្ខណៈអាកាសធាតុបើសិនជាយើងទៅរដូវរំហើយបាទគឺយើងទៅនៅលើនោះភាគច្រើនគឺយើងទទួលបានថ្នាំធម្មជាតិថ្នាំបុរាណដល់ខ្លួនឯងដោយសារស្អីដោយសារនៅលើទីនោះគឺវាមានប្រភេទថ្នាំដូចជាប្រទាលដូចជាច្រើនដែលដុះនៅក្នុងព្រៃបាទអញ្ចឹងពេលដែលផ្កាពេលដែលអីមកយើងទៅស្រូបយកនឹងវាអាចធ្វើឲ្យយើងមានការជាសះស្បើយនៅជំងឺផ្សេងផ្សេងទៀតបាទរួមជាមួយនឹងលក្ខណៈអាកាសធាតុរួមជាមួយនឹងសភ័ណភាពរំលេចតែព្រៃឈើទាំងអស់នោះបាទវាធ្វើឲ្យមានការតាក់ទាញសម្បើមណាស់ទៅក្នុងលក្ខណៈទេសចរធម្មជាតិបាទតាក់ទងនឹងកពើភ្នំឯណោះមានមែនអត់ទេនៅក្នុងតំបន់អូសោមដែលក្រុមការងារខ្ញុំនឹងចេញដំណើរទៅពេលនៅក្នុងពេលបន្តិចនេះតើមានពិតអញ្ចឹងមែនអត់ទេចំណុចនេះខ្ញុំតម្រីអីអញ្ចឹងបាទសត្វព្រៃចំណុចនេះខ្ញុំសូមជម្រាបជូនថាតំបន់រាំងខ្វាយអំបញ្ញមិញនេះខ្ញុំនិយាយមិនទាន់អស់ទេគឺស្ថិតនៅក្នុងប៉ែកខាងលើនៃស្រុកភ្នំកង្វាញបាទប៉ុន្តែអំបញ្ញមិញលោកមានប្រសាសន៍នេះ
ក្រពើភ្នំនេះខ្ញុំសូមជម្រាបជូនថាវាស្ថិតនៅក្នុងឃុំអូសោមនៅក្នុងឃុំអូសោមនេះវាស្ថិតនៅក្នុងស្រុកវាវែងរវាងព្រំបទលខេត្តរបស់ខ្ញុំជាមួយនឹងខេត្តកោះកុងបាទក្រពើភ្នំនេះពិតជាមានមែនបាទកន្លងមកយើងអភិរក្សដូចជាទូរលេខនៅក្នុងឆ្នាំចុងឆ្នាំ2016គឺយើងទទួលបានដូចជាចំនួន280ក្បាលបាទអញ្ចឹងខ្ញុំគិតថាតម្រាំមកដល់ថ្ងៃនេះប្រហែលជាមានការកើនឡើងទៀតហើយក្រពើភ្នំនេះខ្ញុំជឿថាជាសត្វកម្រមួយបើសិនជាបែកនៅភូមិភាគបែកអាស៊ីភាគអាគ្នេយ៍ប្រហែលជាអត់មានទេហើយនេះថាក្រពើទាំងអស់ហ្នឹងរស់នៅក្នុងភ្នំឬមួយក៏រស់នៅក្នុងបឹងឯដល់ហ្នឹងក្រពើហ្នឹងចេះក្រពើហ្នឹងខ្ញុំជុំជម្រាបជូនពីលក្ខណៈជីវសាស្ត្រក្នុងការរស់នៅគឺក្រពើហ្នឹងនៅក្រាំងនៅលើគោកក៏បានចុះទឹកក៏បានបាទប៉ុន្តែក្រពើភ្នំនេះវាមិនមែនថាចាំបាច់វានៅទៅលើគោកឬក៏នៅក្នុងភ្នំទេបាទប៉ុន្តែនៅពេលដែលលោកអញ្ជើញទៅដល់អូសោមលោកនឹងឃើញហើយបាទជាតំបន់មួយនឹងគឺស្ថិតនៅក្នុងចំណែកមួយបាទនៃស្ទឹងដែលយើងជាប្រភពរីអកេសនីអតៃនេះណាបាទគឺជាដៃស្ទឹងនឹងគឺមានកន្លែងមួយនឹងគឺជាកន្លែងក្រពើភ្នំក្រាំងបាទហើយក្រពើភ្នំនេះមានជាយូរលងណាស់មកហើយហើយខ្ញុំជម្រាបជូនថាក្រពើភ្នំនេះវាមានលក្ខណៈពិសេសត្រង់នេះត្រង់ថាចំណុចទាំង3នៅលើដងខ្លួនគឺវាស្មើគ្នាបាទគឺចំណែកក្បាលដងខ្លួនហើយនឹងកន្ទុយគឺវាស់ទៅស្មើគ្នាតែម្ដងបាទហើយក្រពើនេះខ្ញុំថាវាជាសត្វកម្រហើយក្រពើនេះវាមិនមានភាពកាចសាហាវទេក្រពើនេះភាពច្រើនគឺវាចូលចិត្តស៊ីត្រីបាទពលរដ្ឋមួយចំនួនប្រាប់ខ្ញុំថាក្រពើហ្នឹងមិនមែនក្រពើធម្មតាទេមានដល់ក្រពើសទៀតមានមែនអត់ទេអាចដល់មកវាបញ្ហានេះវាពិតជាមានមែននៅក្នុងប៉ែកតំបន់នោះវាសិតតែជាមានការមានអបិយជំនឿមានអីទៀតបាទហើយជាពិសេសទៅខ្ញុំជម្រាបជូនថានៅឃុំអូសោមនេះតាមប្រវត្តិរបស់ជនជាតិរបស់យើងនៅទីនោះក៏លោកបានប្រាប់ដែរថាមានលាងមួយនោះគេហៅថាលាងក្រពើស្លាប់អូច្រឡំលាងដំរីស្លាប់ដំរីទាំងអស់ប៉ែកខាងនឹងមករៀបស្លាប់គឺទៅលោតចូលក្នុងលាងនឹងតែម្ដងបាទហើយលាងនឹងជ្រៅណាស់ពួកអស់លោកអាចទៅបណ្ឌិតនៅពេលដែលឯកឧត្តមមានប្រសាសន៍រឿងដំរីហ្នឹងខាងក្រុមអ្នកជំនាញទេសចរបានប្រាប់ខ្ញុំថានៅតំបន់ហ្នឹងក៏យើងអាចទៅទស្សនាសត្វដំរីបានទេថាឮថាមានសត្វដំរីព្រៃច្រើនមែនតើដំរីព្រៃក៏មានល្មៀសក៏មានបាទសត្វល្មៀសខ្ទីងបាទគឺមានទាំងអស់នៅបែកខាងលើហ្នឹងបាទហើយកន្លែងនោះយើងមានការអភិរក្សបានល្អណាស់បាទហើយខ្ញុំជម្រាបជូនដែរកន្លងមកនេះខ្ញុំធ្លាប់ចុះទៅបាទអានេះបែកទៅលើក្រពើបាទខ្ញុំនិយាយអំពីនៅក្នុងទឹកឲ្យចប់ដូចជាសត្វត្រីបាទត្រីនៅតំបន់នោះគឺយើងការពារបានល្អដោយសារតែជំនាញរដ្ឋបាលជលផលរបស់យើងមានការអភិរក្សហើយជាមួយអាជ្ញាធរខេត្តអាជ្ញាធរស្រុកបាទនៅទីនោះគឺយើងប្រហែលជានៅតំបន់ខ្លះប្រហែលជាអាចដាច់ពូជត្រីបណ្ដាលនៅទីនោះនៅមានគឺត្រីកញ្ចុនជ័យត្រីកញ្ចុនជ័យនេះបាទខ្ញុំធ្លាប់ទៅហើយបាទកាលណាបើសិនជាយើងជិះទូកទៅបង់មកសំណាញ់បើចំវងវាលើកអត់រួចទេបាទវងត្រីនឹង30 40ក្បាលអញ្ចឹងបង់ចូលតែត្រឹម10ក្បាលលើកអត់រួចទេបាទហើយនៅតំបន់នោះត្រីធំធំណាស់បាទដែលអំណោយផលគ្រប់យ៉ាងទាំងអស់ហើយមិនត្រឹមតែអំណោយផលទៅលើផ្នែកមច្ឆាជាតិឬក៏ផ្នែកសត្វព្រៃទាំងអស់ទេបាទសំបីតែសុខណភាពទេសចរធម្មជាតិនៅទីនោះក៏ល្អដែរនៅក្នុងនោះបើសិនជាយើងកលែកទៅលើយើងជីយុនហោះគឺយើងមានស្រះមួយគេហៅស្រះ3ដងបាទបើយើងមើលពីលើនៅក្នុងរដូវវស្សាទឹកស្រះហ្នឹងហាក់បីដូចវាជាមាត់បាទមាត់ក្អមមួយដែលនៅចង្កេះភ្នំបាទនៅពេលដែលភ្លៀងទឹកបាទគ្រប់គ្រាន់ហូរហៀបបោហើយនឹងគឺហូរសាចុះមកតែម្ដងគឺស្អាតណាស់តាណា
ពេលខ្ញុំស្ដាប់ឯកឧត្តមមានប្រសាសន៍ទៅហាក់វាដូចជាតំបន់ទេសចរនឹងនៅព្រំមចារីមានន័យថាមិនទាន់ទៅមានពីណាទៅដល់មានន័យថានៅស្អាតនៅល្អតែម្ដងនៅអាកំបាំងប៉ុន្តែហេតុអីបានជាអត់ទាន់ទៅមានអ្នកទេសចរក្នុងស្រុកនិងអ្នកទេសចរបរទេសទៅកាន់ទីនោះឯកភាពណាស់អ្វីដែលថាល្អបំផុតគេថាព្រំមចារីនឹងខ្ញុំគិតថាវាពិតជាល្អហើយបាទអញ្ចឹងជាការពិតអ្វីដែលជាសក្តានុពលធម្មជាតិទេសចរធម្មជាតិនៅតំបន់នោះបាទបច្ចុប្បន្ននេះយើងកំពុងតែមានការអភិវឌ្ឍហើយនឹងមានការរៀបចំបាទហើយជាពិសេសគឺយើងនឹងមានការអភិរក្សបានល្អណាស់ដើម្បីរក្សាបាននៅអ្វីដែលជាមរតកដែលមានពីដូនតារបស់យើងសម្រាប់បាទផ្ដល់បាទទៅលើវិស័យទេសចរនេះបាទបច្ចុប្បន្ននេះក្នុងនាមខ្ញុំជាអាជ្ញាធរខេត្តថ្នាក់ដឹកនាំខេត្តនិងមន្ត្រីជំនាញទាំងអស់អាជ្ញាធរកងកម្លាំងប្រដាប់អាវុធរបស់យើងទាំងអស់បាទកំពុងតែនាំគ្នាគិតពិចារណាថាតើយើងត្រូវចេញដំណើររបៀបម៉េចចំពោះបញ្ហានេះអ្វីដែលយើងមិនទាន់មានការអភិវឌ្ឍទៅដល់បាទអ្វីដែលយើងបានរៀបចំរួចហើយនេះបងប្អូនយើងកំពុងតែបានទទួលហើយបាទទទួលហើយនៅអ្វីដែលពាក់ព័ន្ធនឹងការទៅកំសាន្តម្ដងបាទជា2ដង3ដងតែងតែមានការដកដិតអារម្មណ៍ណាស់បាទនៅពេលដែលក្រោយគាត់ទៅបានទទួលមើលឃើញរួចបាទហើយចំណុចនេះខ្ញុំសូមជម្រាបថានៅក្នុងខុំអូសោមរបស់យើងនេះបើសិនជានៅក្នុងចុងរដូវរំហើយពជាកសិកររបស់យើងឬក៏បងប្អូនយើងដែលរស់នៅទីនោះបាទភាគច្រើនក៏លោកមិនសូវទទួលទានទឹកផងគឺទទួលទានទឹកសើមមូលហេតុនេះឯងព្រោះខ្ញុំគិតថានៅនោះទឹកសើមវាជាអសត់មួយបាទទឹកសើមជាអសត់មួយពីព្រោះខ្ញុំបានចុះទៅផ្ទាល់ជាមួយនឹងជនជាតិដើមរបស់យើងនៅទីនោះភាគច្រើនគឺបងប្អូនយើងលោកទទួលទានបាទគាត់ថាទឹកសើមនេះគឺធ្វើឲ្យគាត់មានកែរោគនិងជារោគច្រើនហើយខ្ញុំសូមរំលឹកមួយទៀតនៅក្នុងឃុំអូសោមនេះគឺយើងមានព្រៃកវាញបាទព្រៃកវាញភ្នំកវាញបាទភ្នំកវាញហ្នឹងផ្ដោតទៅលើព្រៃកវាញនៅក្នុងស្រុកអូសោមបាទហើយព្រៃកវាញទាំងអស់ចំការកវាញនិងតំបន់បាទសហគមន៍កវាញដែលយើងមាននៅទីនោះកំពុងតែអភិរក្សនៅលើផ្ទៃដីប្រមាណហ្នឹងណាបាទគឺប្រជាពលរដ្ឋរបស់យើងបានប្រាប់ថាក្របកវាញជាអសត100មុខសម្រាប់ពួកគាត់ហើយប្រជាពលរដ្ឋនៅទីនោះដែលជាជនជាតិដើមគឺលោកមានរហូតដល់អាយុជាង100ឆ្នាំ103 93ឥឡូវនេះបច្ចុប្បន្នលោកកំពុងតែរស់នៅទីនោះហើយលោកមានសុខភាពល្អណាស់គឺដោយសារមូលហេតុអីនៅពេលដែលលោកពេលចំណាហាម្ដងពាក់ព័ន្ធជាមួយនឹងការស្លោការអីហ្នឹងគឺលោកមានអំពងទឹកថ្នោតមួយអំពងទឹកថ្នោតហ្នឹងគឺលោកដាក់ក្របកវាញនៅក្នុងហ្នឹងហ្មងផ្លែកវាញណាបាទដាក់ទៅពេលដែលដាំទឹកពុះហើយដាក់ក្របកវាញនឹងចូលនៅក្នុងត្បាល់មកបុកទៅ4 10ក្របទៅហើយបង់ចូលទៅក្នុងទឹកនឹងទៅហើយបានលោកដាក់ត្រីដាក់សាច់ទៅពេលទទួលទានពេលឆ្អិនទទួលទានទាំងអស់ធ្វើឲ្យពួកគាត់មានសុខភាពរឹងមាំណាស់បាទតើអ្វីជាគម្រោងពិតប្រាកដរបស់ឯដំដោយខ្ញុំស្ដាប់ខាងដើមគឺជាសក្តានុពលនឹងធំមែនទែនតើឯដំនឹងធ្វើយ៉ាងម៉េចដើម្បីជំរុញឲ្យវិស័យទេសចរជាពិសេសតំបន់នឹងតែម្ដងអាចទាក់ទាញអ្នកទេសចរពីក្នុងប្រទេសនិងពីក្រៅប្រទេសឲ្យទៅទីនោះដើម្បីជៀសវាងកុំឲ្យពួកគាត់ទៅតែកំពង់សោមឬមួយក៏ទៅតែសៀមរាបបាទបញ្ហានេះខ្ញុំគិតថាជាចំណងចំណោទចិត្តរបស់បងប្អូនយើងផ្នែកទេសចរឬក៏អ្នកទេសចរនោះយើងមិនអាចជម្រាបគាត់ថាយ៉ាងម៉េចទេប៉ុន្តែគ្រាន់ថាអ្វីដែលជារៀបចំអ្វីដែលជាការរៀបចំនិងគម្រោងរៀបចំទៅលើផ្នែកទេសចរនេះខេត្តមានគម្រោងរួចហើយបាទហើយឥឡូវនេះទៀតសោតអាជ្ញាធរខេត្តក៏រងចាំនៅស្វាគមន៍បាទនៅអ្នកវិនិយោគទៅលើវិស័យនេះបាទដើម្បីសហការជាមួយខេត្តដែរបាទពីព្រោះទីតាំងទេសចរទាំងអស់ទាំង14កន្លែងដែលមានសារៈសំខាន់ទាំងអស់ទូទាំងខេត្តនេះ
គឺកន្លែងខ្លះយើងបានរៀបចំហើយហើយនឹងយើងនឹងរៀបចំបណ្ដាទៀតបាទប៉ុន្តែបើសិនជាបងប្អូនយើងលោកមានចំណាប់អារម្មណ៍ទៅលើវិនិយោគទៅលើវិស័យទេសចរនេះក្នុងនាមអាជ្ញាធរខេត្តខ្ញុំសូមស្វាគមន៍បាទអាយដាមចង់ត្រឡប់ទៅរឿងដើមកវ៉ាញវិញអាយដាមមានប្រសាសន៍ថាដើមកវ៉ាញយើងអាចឬមួយក៏ផ្លែកវ៉ាញយើងអាចធ្វើថ្នាំឱសថម្យ៉ាងទៀតខ្ញុំឮគេនិយាយថាដើមកវ៉ាញយើងអាចយកទៅធ្វើជាម្ហូបដូចជាឆាសាច់គោកវ៉ាញឬមួយក៏ស្ងោរជ្រូកសាច់មាន់កវ៉ាញអានឹងជាលក្ខណៈពិសេសជាអត្តសញ្ញាណរបស់ខេត្តពោធិ៍សាត់ឬមួយក៏មានអញ្ចឹងមែនប៉ុន្តែប្រជាពលរដ្ឋទៅនៅក្នុងខេត្តពោធិ៍សាត់ដែលអាយដាមផ្ទាល់ដែលបានហូបផងខ្ញុំកវ៉ាញនេះខ្ញុំមិននេះទេថ្ងៃនេះដោយសារតែអស់លោកប្រាប់នឹងវាគៀកពេកបើសិនជាយូរខ្ញុំឲ្យគេកាត់មកខ្លះដើម្បីឲ្យទទួលទានទាំងអស់គ្នាតែបើធ្វើដំណើរទៅដល់អូសំខ្ញុំនឹងប្រាប់បងប្អូនយើងនៅទីនោះដើម្បីឲ្យបងប្អូនយើងបានទទួលទានដើម្បីឲ្យស្គាល់រសជាតិបាទកវ៉ាញនេះជាការពិតណាស់យើងអាចយកមកធ្វើបន្លែបានឆាសាច់គោស្ងោជ្រក់មាន់បាទគឺយើងបានសពហើយចំពោះបញ្ហាកពូលកវ៉ាញហ្នឹងបដូលកវ៉ាញហ្នឹងដើមវានឹងកពើកបាញ់ហ្នឹងគឺយើងអាចយកមកទទួលទាននឹងអាចកែរោគបានសំខាន់បំផុតគឺអ្នកដែលលើសជាតិអាស៊ីតបាទអ្នកដែលលើសជាតិអាស៊ីតនៅពេលដែលក្រោយទទួលទានហើយសម្រាប់បើសិនជាយើងជាប់ដៃជាប់ជើងយើងលើសជាតិអាស៊ីតទៅណាព្រឹកឡើងគឺក្រោកមកគឺស្រួលហ្មងបាទគឺស្រួលដល់អ្នកដែលលើសជាតិអាស៊ីតទៀតបាទហើយចំពោះក្របកបាញ់នេះដូចខ្ញុំជម្រាបជូនខាងដើមគឺមានសារៈសំខាន់ណាស់និងជំនឿទុកចិត្តបំផុតជាមួយនឹងបងប្អូនជនជាតិរបស់យើងនៅតំបន់ឃុំអូសោមបាទអាយដាមមិនហ៊ានលុកខានពេលវេលាអាយដាមច្រើននេះសូមសំលួយចុងក្រោយមួយទៀតអាយដាមក្រៅពីតំបន់អូសោមក្រៅពីតំបន់ភ្នំគេបានប្រាប់ខ្ញុំថាខេត្តពោធិ៍សាត់ហ្នឹងសម្បូរទឹកជ្រោះច្រើនមែនទែនហើយជាពិសេសនៅតំបន់កវ៉ាញហ្នឹងតែម្ដងតើទឹកជ្រោះមួយណាដែលអស្ចារ្យដែលសំខាន់ឲ្យប្រជាពលរដ្ឋភាគច្រើនមិនទាន់ស្គាល់ចំពោះបញ្ហានេះដែលយើងបានរៀបចំហើយគឺនៅខាងច្រកលៀងគឺអស់លោកប្រហែលជាបានជ្រាបបានស្គាល់ហើយបាទនៅពេលដែលរដូវបុណ្យទានម្ដងមួយថ្ងៃមិនតិចជាង 10,000 នាក់ទេដែលលោកអញ្ជើញមកហើយឥឡូវនេះសហគមន៍ក៏ដូចជាផ្នែកមន្ទីរទេសចរខេត្តអាជ្ញាធរខេត្តគឺយើងបានរៀបចំឲ្យកាន់តែមានលក្ខណៈល្អប្រសើរដើម្បីទទួលយកនៅទេសចរទាំងអស់ដែលមកលេងនៅទីនោះបាទហើយជាពិសេសទៅទៀតនៅក្នុងសក្តានុពលរបស់ខេត្តខ្ញុំជម្រាបជូនថាដោយខេត្តពោធិ៍សាត់បាទសម្បូរទៅដោយខ្សែភ្នំជួរភ្នំនិងសម្បូរទៅដោយជាលងជ្រោះអូបាទហើយនឹងស្ទឹងធំធំនេះអញ្ចឹងចំពោះបញ្ហាទឹកជ្រោះនេះគឺនៅច្រើនណាស់ដែលយើងកំពុងតែមានការអភិវឌ្ឍចំពោះបញ្ហានេះខ្ញុំសូមលើកចំណុច2បាទទឹះដៅនៅក្នុងរដូវប្រាំងនេះអាជ្ញាធរខេត្តជាមួយនឹងផ្នែកខាងមន្ទីរទេសចរគឺយើងនៅត្រូវរៀបចំនៅបណ្ដាញហេដ្ឋារចនាសម្ព័ន្ធមួយឈ្មោះទៅបាទរមណីយដ្ឋានមួយគេហៅថារមណីយដ្ឋានច្រកអូដាបាទច្រកអូដានេះវាមានប្រភពទឹកពីស្ទឹងអរ៉ៃបាទដែលហូរធ្លាក់ពីតំបន់ខ្ពស់បាទមកនឹងនៅក្នុងស្ទឹងអរ៉ៃនេះខ្ញុំគ្រាន់ជម្រាបជូនទេពាក់ព័ន្ធជាមួយនឹងទេសភាពនៅទីនោះនៅក្នុងស្ទឹងអូដានេះបាទបើយើងនិយាយទៅដូចយើងយកកន្ទេលទៅក្រាលនៅលើនៅក្រោមទឹកចឹងប៉ុន្តែវាជាថ្មបាទថ្មដាទាំងអស់ហើយស្អាតណាស់បាទគឺក្រាលក្រោមទឹកនឹងដែលមានកម្ពស់ជង្កាលទៅកន្លះម៉ែត្រ1ម៉ែត្រដែលយើងអាចឲ្យបងប្អូនយើងកំសាន្តនៅក្នុងលក្ខណៈទេសចរបានបាទនេះច្រកអូដានៅច្រកមួយទៀតគឺទឹកជ្រោះនៅគេហៅថាឆៃប្រុយនៅអូសោមនោះក៏យើងកំពុងតែមានការអភិវឌ្ឍដែរហើយនឹងនៅមានកន្លែងទឹកជ្រោះនៅក្នុងឃុំកំពើ2នៅក្នុងស្រុកវិវែងដែរបាទហើយនឹងនៅតំបន់មួយចំនួនទៀតបាទនៅច្រើនទៀត
ដែលពាក់ព័ន្ធជាមួយនឹងទេសចរធម្មជាតិតំបន់ទេសចរមានច្រើនប៉ុន្តែប្រជាពលរដ្ឋអ្នកទេសចរមិនថាបរទេសមិនថាខ្មែរមិនទាន់ទៅដល់ដោយសារបញ្ហាផ្លូវឬមួយយ៉ាងម៉េចឯណោះពាក់ព័ន្ធបញ្ហាសំខាន់គឺជាការពិតណាស់គឺហេដ្ឋារចនាសម្ព័ន្ធនេះឯងបាទឥឡូវនេះយើងបានមានគម្រោងលើការងារអភិវឌ្ឍនៅរចនាហេដ្ឋារចនាសម្ព័ន្ធនេះហើយប៉ុន្តែតំបន់ទេសចរមួយចំនួននោះបាទកន្លងមកនេះគឺបែកខាងសហគមន៍អឺរ៉ុបគាត់មិនត្រូវការផ្លូវទេបាទឲ្យតែជិះម៉ូតូកើតពួកគាត់នាំគ្នាជិះម៉ូតូទៅដល់គោលដៅនឹងចងរឹងពេញទៅនោះបាទដោយសារស្អីដោយសារភូមិសាស្ត្រនៅទីនេះបាទហើយជាពិសេសគឺនៅក្នុងទូទាំងប្រទេសយើងមានសន្តិភាពទាំងមូលបាទអញ្ចឹងបងប្អូនយើងមានលទ្ធភាពដើរគ្រប់ច្រកលហោទាំងអស់កន្លែងណាក៏ដូចកន្លែងណាដែរហើយជាពិសេសនៅបែកខាងសហគមន៍អឺរ៉ុបនោះគឺលោកទៅចងរឹងទទួលទាននៅនោះបាទសម្រាកនៅនោះដើរនៅនោះមុជទឹកមុជអីនៅនោះបាទពេញទៅព្រៃនោះបាទប៉ុន្តែគាត់ថាមធ្យោបាយធំធំគឺយើងមិនទាន់បានទៅបាទដោយសារយើងត្រូវការសិក្សាជាមុនដែលពាក់ព័ន្ធជាមួយនឹងការរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធពេលខ្លះបើយើងបខំពេករៀបចំនៅហេដ្ឋារចនាសម្ព័ន្ធវាពាក់ព័ន្ធជាមួយនឹងសក្តានុពលដែរអញ្ចឹងយើងត្រូវសិក្សាសិនថាតើយើងត្រូវសិក្សាប្រមាណម៉ែត្រចម្ងាយប្រមាណពីប្រមាណដែលយើងប្រើប្រាស់រថយន្តចម្ងាយប្រមាណទៅប្រមាណដែលយើងប្រើប្រាស់ជាម៉ូតូចម្ងាយប្រមាណទៅប្រមាណតម្រាំទៅដល់ទីតាំងទេសចរដែលយើងត្រូវស្មើជើងដើម្បីធ្វើយ៉ាងម៉េចកុំឲ្យវាប៉ះពាល់ជាមួយនឹងសក្តានុពលនេះបាទឲ្យវាបាត់បង់នៅភាពធម្មជាតិបាទអានេះយើងត្រូវសិក្សាជាមុនសិនបាទប៉ុន្តែទីតាំងទាំងអស់នោះភាគច្រើនគឺបងប្អូនយើងបានទៅដល់បាទបានទៅដល់មួយចំនួនធំហើយបាទសូមអរគុណអាយដំជាអ្នកកម្មការដែលបានផ្ដល់បទសម្ភាសន៍ខ្លីប៉ុន្តែមានន័យល្អហើយក្រុមការងារខាងខ្ញុំទាំងអស់គ្នាទាំងថ្មីថ្មី Fresh New ហើយនិង PNN នឹងធ្វើដំណើរទៅកាន់តំបន់ដែលអាយដំមានប្រសាសន៍ថាតើវាមានសក្តានុពលដូចអ្វីដែលអាយដំមានប្រសាសន៍ដែរឬមួយក៏យ៉ាងម៉េចអញ្ចឹងសូមអ្នកទស្សនាទាំងអស់សូមអញ្ជើញតាមដានទេសភាពនិងទិដ្ឋភាពខេត្តពោធិ៍សាត់ទាំងមូលតែម្ដងជាមួយក្រុមការងាររបស់យើងខ្ញុំបាទសូមអរគុណអាយដំបាទអរគុណជាអ្នកអរគុណបាទអរគុណបាទមានពីណាគេចង់និយាយទួយអាយដំនៅអូសោមនេះផ្លេចជំរាបថាបើផ្លែល្ហុងមួយត្រឹម5នាក់ប្រហែលជាហូបមិនអស់ទេពលល្ហុងមួយវាប៉ិនកភ្លឺប្រវែង1ម៉ែត្រហូបទាំងអស់គ្នាហ្នឹងមួយល្ហុងហូបអស់បោះមហាចាំទៅខ្ញុំដល់ឲ្យគេរងចាំនៅទីនោះណាហ្នឹងហើយមានផ្លែបើ167ខាំហ៎មិញនេះវាពេលវេលាខ្លីពេកតែខ្ញុំត្រូវជំរាបជូនចង់ជំរាបឲ្យអស់ពីសក្តានុពលបាទជាពិសេសគឺខ្ញុំចង់រំលឹកទៅលើវិស័យកសិកម្មនិងចង់រំលឹកទៅលើបញ្ហាទេសចរចំណែកដែលខ្ញុំបានជំរាបជូនបាញ់មិញលើវិស័យទេសចរនេះគ្រាន់ជាចំណែកមួយទូទៅខ្ញុំនិយាយមិនតន់អស់ទេបាទដោយសារពេលវេលាណាហើយបើសិនជាពាក់ព័ន្ធជាមួយនឹងវិស័យកសិកម្មក៏ខ្ញុំចង់និយាយអស់ដែរខ្ញុំនៅនិយាយពីបញ្ហាពាក់ព័ន្ធជាមួយនឹងត្រីទៀតបាទតើខេត្តពោធិ៍សាត់មានត្រីរបៀបម៉េចទិន្នផលត្រីបាទនៅច្រើនបាទអញ្ចឹងនៅថាតែពេលវេលាខ្លីអញ្ចឹងខ្ញុំគិតថាបើ PNN អញ្ចឹងជឿថាបាទបាទមកមកខ្ញុំចង់ដឹងអំពីសកម្មជនជាតិដើមភាគតិចនៅក្នុងខេត្តពោធិ៍សាត់មានប្រមាណសហគមន៍ហើយជនជាតិណាបើគាត់ក្នុងសហគមន៍បញ្ហានេះខ្ញុំជម្រាបជូនថាជនជាតិដើមរបស់យើងនឹងគឺយើងប្រមូលផ្ដុំគឺនៅមាននៅប៉ែកខាងលើនេះស្រុកវាវែងបាទគឺឋិននៅក្នុងឃុំអូសោមដែលអស់លោកនឹងចេញដំណើរទៅទីនោះតែម្ដងបាទជនជាតិយើងដូចជាជនជាតិជើងបាទជនជាតិជើងជនជាតិជើងជនជាតិប៉បាទគួយបាទដូចជាយើងមាន3ជនជាតិបាទហ្នឹងហើយតែយើងបង្កើតសហគមន៍ហ្នឹងហើយ
រាល់ថ្ងៃនេះបងប្អូនប្រជាពលរដ្ឋរបស់យើងគាត់រស់នៅក្នុងលក្ខណៈជាការប្រមូលផ្ដុំបាទមានបងប្អូនយើងចំណាក់ស្រុកមានបងប្អូនយើងដែលមិនមែនជាជនជាតិហ្នឹងគឺយើងនៅជុំគ្នាទាំងអស់បាទបាទទីនោះវាជាលក្ខណៈគ្រួសារទៅហើយបាទអ្វីដែលពាក់ព័ន្ធនឹងសហគមន៍យើងនឹងចងក្រងបាទគាត់នៅរស់នៅតាមបែបកន្លែងទីឬក៏មានការកាត់បន្ថយការអភិរក្សខ្លះពាក់ព័ន្ធជាមួយនឹងបញ្ហានេះខ្ញុំសូមជម្រាបជូនថាប្រពៃណីនិងទំនៀមទម្លាប់របស់គាត់គាត់នៅអភិរក្សនៅឡើយទេប៉ុន្តែអ្វីដែលជាការស្លៀកពាក់នោះវាចូលទំនើបតិចហើយបាទទំនើបហើយបាទបញ្ហានេះខ្ញុំសូមជម្រាបជូនថាដោយសារតែព័ត៌មាននៃការផ្សាយបាទកន្លងមកលោកមិនបានដឹងជ្រាបច្បាស់ទេប៉ុន្តែអ្វីដែលពាក់ព័ន្ធជាមួយនឹងទេសចរគឺលោកចេញចូលចេញចូលបាទគឺលោកតែងតែទៅទទួលទាននៅទីនោះបាទទទួលទានអាហារបាទឬក៏លោកទៅស្រូបយកអាកាសធាតុនៅទីនោះបាទឬក៏លោកទៅមើលនៅទេសភាពបាទហើយជាពិសេសទៅទៀតនៅទីនោះយើងមានទំនប់វារីអគ្គិសនីមួយទៀតដ៏សំខាន់បាទដែលអនុភាពវារហូតដល់120មេកាវ៉ាត់ណាបាទដែលជាប្រភពបាទហើយចំណុចទៅនេះខ្ញុំសូមបើកមុខចោទដែរថាខេត្តពោធិ៍សាត់គឺយើងបានរៀបរដ្ឋាភិបាលបានកំណត់ថាខេត្តពោធិ៍សាត់គឺជាធុងអាគុយបាទហើយធុងអាគុយទាំងអស់នេះគឺយើងផ្ដោតសម្រាប់ជាប្រភពគឺបែកខាងក្នុងតែម្ដងហើយនឹងឋិតនៅក្នុងស្រុកក្នុងកាវ៉ាត់មួយចំនួនបាទអញ្ចឹងខ្ញុំសូមជម្រាបជូនថាអ្វីដែលពាក់ព័ន្ធជាមួយនឹងការរៀបចំអ្វីដែលពាក់ព័ន្ធជាមួយនឹងសក្ការណពលអ្វីពាក់ព័ន្ធជាមួយនឹងទិសដៅរបស់ខេត្តបាទទៅលើវិស័យទេសចរនេះគឺយើងបានគ្រោងនឹងរៀបចំជាបណ្ដាបណ្ដាហើយហើយបងប្អូនទេសចររបស់យើងក៏បានទទួលនៅការផ្ដល់នៅសេវាបាទបានទទួលនៅទៅចុះផ្ទាល់បាទដើម្បីមើលឃើញផ្ទាល់និងស្រូបយកផ្ទាល់ជាមួយនឹងពាក់ព័ន្ធជាមួយធម្មជាតិនៅទីនោះមួយចំនួនហើយបាទអត់ទុនច្រើនជាជាងណាបើទៅដល់យប់នឹង